ចង់ប្រឡាក់សាច់គោឲ្យមានរសជាតិឆ្ងាញ់ណាគឺអត់ពិបាកធ្វើទេបងប្អូនកុំភ្លេចមើលវីដេអូនេះឲ្យដល់ចប់ណាធានាថាសាច់គោយើងគឺប្រឡាក់មកមានរសជាតិឆ្ងាញ់ដិតល្អហ្មងហើយសម្រាប់សាច់គោដែលខ្ញុំយកមកធ្វើថ្ងៃនេះគឺមានចំនួន7ខាំបងប្អូនយើងយកសាច់គោយើងលាងទឹកឲ្យស្អាតហើយយកមកហាន់ដូចខ្ញុំបែបនេះហាន់ឲ្យស្ដើងស្ដើងសម្រាប់ប្រឡាក់ឥឡូវសាច់គោយើងហាន់រួចរាល់ហើយយើងទុកសាច់គោយើងម្លាយសិនយើងមកបុកខ្ទឹមសហើយនិងម្ទេសយើងបុកវាឲ្យម៉ត់ហើយយើងទុកម្លាយសិនយើងយកសាច់គោយើងយកមកដាក់គ្រឿងទេសចូលយើងដាក់ម្សៅស៊ុបមួយស្លាបព្រាបាយប៊ីចេងមួយស្លាបព្រាកាហ្វេអំបិលម៉ត់មួយស្លាបព្រាកាហ្វេទឹកត្រី2ស្លាបព្រាបាយខ្ទឹមខ្យង2ស្លាបព្រាបាយនិងស្ករក្រហមមួយស្លាបព្រាបាយហើយស្ករសមួយស្លាបព្រាកាហ្វេដែរហើយយើងដាក់ម្ទេសហុយតាមការចូលចិត្តបន្តមកទៀតយើងដាក់ខ្ទឹមសហើយនិងអាម្ទេសដែលយើងបានបុកមិញយើងដាក់ចូលមកហើយយើងចាប់ដើមច្របាច់វាច្របល់វាឲ្យវាសព្វគ្រាល្អហើយយើងទុកអាប់វាមួយយប់ចាំពេលព្រឹកឡើងយើងយកទៅហាលហាលវាឲ្យឡើងស្ងួតហើយយើងយកមកដុតម៉ាស៊ីនដូចខ្ញុំបែបនេះមកឬក៏បងប្អូនយកជាហ្នឹងក៏បានដែរតាមការចូលចិត្តទេនេះដោយសារខ្ញុំដាក់ម៉ាស៊ីនទៅវាងាយស្រួលជាងបាននិយាយពីរសជាតិវិញខ្ជិលនិយាយហ្មងឆ្ងាញ់ហ្នឹងបងប្អូនអើយហិលហិលតិចតិចឈ្ងុយម្ដេចឈ្ងុយខ្ទឹមញ៉ាំមួយបាយក្តៅក្តៅនិយាយពីថាត្រូវគ្នាណាចឹងវីដេអូខ្ញុំថ្ងៃនេះមានតែប៉ុណ្្នឹងឯងអរគុណ។